សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនមានចំណងជើងថាមែនក្រោយពីសមត្ថកិច្ចឃាត់ខ្លួនបុរសដែលបាត់ម្សៅបន្លំថើបនិងស្ទាបគូតស្រីរួចស្រាប់តែមហាជនស្នើឲ្យចុចចាស់តើមហាជនស្នើឲ្យអ្នកណាចាស់សូមប្រិយមិត្តពុកម៉ែបងប្អូនតាមដានទស្សនាកាលពីថ្ងៃទី13ខែមេសាកន្លងទៅរូបភាពប៉ុន្មានសន្លឹកត្រូវគេថតបាននៅផ្លូវដេមនីថានីនៃខេត្តយុបុនរជ្ឆាថានីក្នុងនោះមានសង្គ្រាមដោយមានការលេងទឹកបាតម្សៅប៉ុន្តែរូបភាពប៉ុន្មានសន្លឹកដែលគេចែកចាយនោះត្រូវបានគេរិះគន់ពេញបណ្ដាញសង្គមព្រោះថាមានការបន្លំស្ទាបនិងថើបផ្ពាល់តែមើលទៅហាក់មិនទំនងភ្នែកទាល់តែសោះយ៉ាងណាខាងសមត្ថកិច្ចបានបញ្ជាឲ្យអ្នកនៅក្នុងតំបន់ធ្វើការត្រាវជ្រាវវែកមុខជនដែលដល់រូបនោះបើទោះបីជានារីនៅក្នុងរូបភាពមិនបានដាក់ពាក្យបណ្ដឹងមកសមត្ថកិច្ចក៏ដោយតាមប្រភពនារីរងគ្រោះបន្តថាដើរលេងចាស់នាងដើរលេងក្នុងឱកាសចូលឆ្នាំថ្មីស្រាប់តែមកដល់ផ្លូវនោះបុរសទាំងនោះបន្លំថើបនិងលូកស្ទាបតែម្ដងចុងក្រោយបុរសទាំងនោះសមត្ថកិច្ចបានឃាត់ខ្លួនសួរនាំនឹងមានចានឹងមានចំណាត់ការទៅតាមនីតិវិធីច្បាប់ផងដែរយ៉ាងណាមិញក្រោយពីមានព័ត៌មាននេះរួចមានមហាជនជាច្រើនចូលខមមិននិងស្នើឲ្យចាស្រីដែលចាស្នើឲ្យស្រីស្ទាបបុរសវិញម្ដងចាដើម្បីឲ្យស្មើគ្នាចានេះគឺជាសង្គ្រាមនៅប្រទេសថៃចាដោយមានយុវជនមួយក្រុមបានបាត់ម្សៅនិងបន្លំថើបស្រីនៅក្នុងប្រទេសថៃនោះចាតែឥឡូវនេះសមត្ថកិច្ចបានឃាត់ខ្លួនចាជនដែលដល់នោះដើម្បីមកសួរនាំចាសូមអរគុណរាល់ការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា